ុកនឹងមកចាចាហើយចាំមើលនៅលោកនោះនេះណានៅកន្លែងណាចាល្ងិតពេលរត់ឃើញហីចាអូណានេះសោះអូមកតែអីនោះមកជួបការមកជួបការថ្ងៃបុណ្យសង្សារឯហ្នឹងហីអូយបងអូភរិយានៅកលៀតណាខ្ញុំគាត់នៅតុកណាខ្ញុំហូបខ្ញុំកិច្ចមុខហើយមានឲ្យគាត់នៅបានទៅមកឡាយសិនឥឡូវនេះយើងគិតរឿងថ្ងៃនេះថ្ងៃបុណ្យសង្សារគឺថ្ងៃស្អែកចាបាទដូច្នេះខ្ញុំជួបបាច់ការឲ្យអ្នកទាំងពីរចាអរគុណបាទមិនមែនតែមួយទេចាណាបាទចានឹងស្រឡាញ់ទេចាអរគុណចាបាទនេះថាម៉េចចាឲ្យមិត្តភក្តិចាមិត្តភក្តិរួមការងារចាអរគុណចាជូនពរសំណាងល្អដល់បងប្អូនខ្មែរចិនយើងដែលប្រពៃពិធីបុណ្យចូលឆ្នាំចិននៅថ្ងៃនេះផងដែរចាសូមឲ្យមានសុភមង្គលនិងសំណាងល្អគ្រប់ក្រុមគ្រួសារចាបាទជាបន្ថប់បាទជាបន្ថប់នេះខ្ញុំបាទជួបមុខឲ្យក្រុមតន្ត្រីពន្លឺថ្មីក៏សូមគ្រប់លំអរកាយដល់ភៀវកិត្តិយសអស់លោកលោកស្រីពុទ្ធយុវវ័យទាំងអស់ដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃមកជួយគ្រប់គ្រងដល់ក្រុមតន្ត្រីពន្លឺថ្មីយើងនៅថ្ងៃនេះផងដែរបាទគឺថាថ្ងៃនេះគឺសប្បាយបន្តិចហើយព្រោះថាកម្មវិធីជាប់គ្នារហូតបាទគឺថាថ្ងៃនេះយើងមិនអាចបំពេញទុកដូចឆ្នាំមុនបានទេប៉ុន្តែមិនអីទេយើងបានប្រណាយយើងធ្វើប៉ុណ្ណឹងបាទគឺថាវត្តមានរបស់អស់លោកលោកស្រីនាងកញ្ញាមកទីនេះគឺជាការមួយដើម្បីផ្ដល់កិត្តិយសឲ្យក្រុមតន្ត្រីពន្លឺថ្មីយើងបន្តការប្រគំបាទគឺមិនមានថ្ងៃបាយបាក់ទេបាទដូច្នេះក៏សូមខន្តីអភ័យទោសបាទមានកំហុសខុសឆ្គងនៅរៀបចំនៅកម្មវិធីយ៉ាងណានោះសូមបាទសូមអរគុណបាទហើយជាបន្តនេះខ្ញុំបាទក៏សូមគ្រប់ក្រុមតន្ត្រីពន្លឺថ្មីទាំងអស់ឡើងមកទីនេះបាទសូមបីតាអ្នកចម្រៀងនិងអ្នកវលន្ទាក៏អញ្ជើញមកឡើងទីនេះបាទសូមគ្រប់ជ័យបាទបាទសូមសម្ដែងស្នូទៀតដែរដល់ក្រុមតន្ត្រីពន្លឺថ្មីមួយផងបាទចាំដល់បើកភ្លើងតិចបានមូឃើញមុខគាត់ស្អាតស្អាតពី3ឆ្នាំទៅក្មេងគាត់ធ្លាប់ទៅនៅខាងក្រោយអ្នកជំនាញតែពេលឥឡូវបច្ចេកមុខតិចមកឥឡូវក្មេងទៅក្មេងទៅហ្នឹងលេងក៏ប្រុសដែរសូមជម្រាបថាយើងក៏មានតារាចម្រៀងថ្មីប្រចាំក្រុមពលិថ្មីដែលទៅមករះហើយនឹងយកនេះគេនឹងបញ្ចេញសម្ដែងរបស់គេចាសម្ដែងរបស់គាត់ចាចាជាបឋមនេះមានខ្ញុំក៏សូមគោរពអញ្ជើញលោកប្រធានសហគមន៍ខ្មែរប្រចាំប្រទេសញូហ្សេឡង់គឺលោកលឹមសារ៉ាត់ឡើងមកប្រកាសជូននៅសញ្ញាបត្រជូនដល់លោកកឹមលេងផងដែរចាចាសូមគោរពអញ្ជើញសូមសម្លេងស្វាគមន៍ជូនដល់លោកផងដែរចាចាសូមជម្រាបថាលោកកឹមលេងគឺជាអ្នកចាត់ការទូតទៅនៅក្រុមក្រុមពលិថ្មីហើយក៏ជាអ្នកលេងអកមួយអ្នកដល់ប្រកែនាំមកគេចាចាលោកកឹមលេងលាក់មុខធនាបាត់អីកឹមលេងចាសូមអរគុណអរគុណបងអូយលកទីមួយត្រុំផើបអូយមានអារម្មណ៍ដូចអ្នកចម្រៀងមិនទេនេះអើសូមគោរពអរលោកបងប្អូនទាំងអស់ជាពិសេសសូមគោរពនៅក្បែរពលិថ្មីកណ្ដេះដែលខ្ញុំមានកិត្តិយសបានអញ្ជើញមកចូលរួមជាកិត្តិយសដើម្បីជាពិធីមួយដើម្បីធ្វើឲ្យមានសភាពអធិកធមជាពិសេសដើម្បីលើកស្ទួយនៅវប្បធម៌ខ្មែរជាពិសេសការសម្ដែងនិងអ្នកភ្លេងទាំងអស់នេះការខិតខំទាំងកម្លាំងកាយកម្លាំងចិត្តទៅតាមលទ្ធភាពដែលគិតកាមាន
ចំសូមសរសើរនៅគុណសម្បត្តិរបស់អ្នកភ្លេងទាំងអស់អ្នកចម្រៀងក៏ដោយគឺថាមិនមែនជាអាជីពរបស់គ្នាទេក៏ដកក៏ប៉ុន្តែដោយសារជាការចូលចិត្តនិងជួយជាពិសេសទៅទៀតគឺជាការមួយដើម្បីគ្រប់គ្រងវប្បធម៌ខ្មែរទោះបីជាអស់កម្លាំងកាយអស់កម្លាំងចិត្តចំណាយពេលវេលានិងអស់ថវិកាខ្លួនក៏ដោយក៏នៅតែជួយជំរុញឲ្យភ្លេងនេះដើម្បីជួយលើកវប្បធម៌ខ្មែរនិងកម្ដរបរិយាកាសអស់លោកស្រីនឹងមានការជួយជ្រោមដល់សហគមន៍ខ្មែរក្នុងលក្ខណៈដែលសហគមន៍ខ្មែរត្រូវការមានវិធីអីផ្សេងផ្សេងដូច្នេះចង់នាមឲ្យសហគមន៍ខ្មែរម្ដងទៀតជាបាទសូមសាមណកឹមសូមប្រសិទ្ធពរជ័យឲ្យពលិទ្ធថ្មីបានជោគជ័យនិងអ្នកចម្រៀងបានជួបប្រទេសនៅពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលិទ្ធនិងបរិជ្ជាកុំបីគ្នាឡើយអរសូមអរគុណចាសូមអរគុណដល់លោកពលិទ្ធសរ៉ាត់ចាចាហើយជាបន្តទៅទៀតនេះសូមគោរពអញ្ជើញលោកពូឡាវឈុនឡាវមកលជូននៅសញ្ញាបត្រដល់ចាគឺសូមអញ្ជើញលោកប្រធានសមាគមប្រចាំទីក្រុងអង្គខណ្ឌគឺលោកឈួរត្រីចាឡាវមកលជូននៅសញ្ញាបត្រជូននៅលោកសូរីណាចាចាចាសូមអញ្ជើញលោកឈួរត្រីចាសូមសម្ដែងស្វាគមន៍ចាគឺលោកណូរីណាចាគាត់គឺជាអ្នកស្វែងរកទីផ្សារជូនឲ្យក្រុមពលិថ្មីហើយក៏ជាអ្នកដឹកនាំក្រុមពលិថ្មីទៅរកភាពជោគជ័យទៅថ្ងៃអនាគតចាសូមថ្លែងអំណរគុណលោកពូចាចាចាជាបន្តទៀតនេះគឺលោកពូឡៅឈុនហើយសូមតាមមុននឹងកម្រាប់ឲ្យលោកពូត្រៀមខ្លួនចាចាលោកឡាយឈុនក៏នឹងឡើងមកប្រគល់ជូននៃសញ្ញាបត្រជូនដល់លោកច័ន្ទធឿនឈុំផងដែរចាចាចាគាត់គឺជាអ្នកភ្លេងហ្គីតាសូឡូដ៏ពូកែម្នាក់នៅក្នុងប្រចាំក្រុមតន្ត្រីពលិថ្មីហើយគាត់គឺជាអ្នករក្សានូវមិត្តភាពជាមួយនឹងសមាជិកទាំងអស់ជាពិសេសគាត់គឺជាអ្នកដឹកនាំយ៉ាងខ្លាំងក្លាក្នុងការហាត់ភ្លេងនិងបទចម្រៀងសម័យថ្មីថ្មីចាបន្តតទៅទីនេះក៏សូមអញ្ជើញលោកវុធីសេងឡើងប្រកាសជូននៅសញ្ញាបត្រជូនដល់លោកមាសសវណ្ណរតផងដែរចា៎ចា៎សូមអញ្ជើញលោកវុធីសេងចា៎តលាក់បៀចោលសិនទៅគឺជាអ្នកដើមកំណត់បង្កើតនៅក្រុមពលិថ្មីនេះមុនគេហើយគាត់គឺជាអ្នកគ្រប់គ្រងផ្នែកសំឡេងនិងឧបករណ៍ទូទៅចា៎ចា៎ចាគឺលោកសវណ្ណរតន៍ហើយគាត់ក៏ជាអ្នកចម្រៀងដ៏ពីរោះប្រចាំក្រុមតន្ត្រីពលិថ្មីផងដែរចា៎ចាសូមចែងលោកពុនឯនឹងម្ដងទៀតគឺថាសូមបង្កជូនដល់លោកបេតិរៈស្មីម្នាក់ទៀតចា៎គាត់ត្រូវទីយកសញ្ញាបត្រសិនអូចា៎បេតិរៈស្មីកញ្ញាសជាតលោកបេតិរៈស្មីជានារីដែរចាចាលោកបេតិរៈស្មីគឺជាអ្នកចម្រៀងដ៏ពីរោះប្រចាំក្រុមពលិថ្មីហើយលោកគឺជាអ្នកមានគំនិតមួយដែរក្នុងការបង្កើតក្រុមតន្ត្រីពលិថ្មីនេះចាចាមើលសង្ហាទេកុំភ្លេចថាមានអ្នកប្រកាសគាត់មានប្រពន្ធហើយកូនរត់លេងពីអ្នកនេះចាក់ស្ដាយហ្មងខ្ញុំអាចចាំដូរចាំដូរអត់អីខ្ញុំនឹងចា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 សូមចូលរួមមកសន្តោចាចាអរគុណលោកគ្រូចាគាត់ក្មេងទៅក្មេងទៅអបសញ្ញាបត្រច្រើនចាចាបន្តទៅនេះសូមអញ្ជើញលោកគួយវណ្ណរតចាឡើងបកគោសញ្ញាបត្រជូនដល់លោកសាយសឿនចាចាលោកពូសាយសឿនគឺជាអ្នកលេងឧបករណ៍ស្គរភ្លួចាស្គរភ្លួចាហើយក៏ជាហ្គីតាបាសហើយក៏ជាអ្នកផ្ដល់នៅរថយន្តដឹកឧបករណ៍រាល់ការសម្ដែងចាហើយគាត់ក៏អ្នកច្រៀងព្រោះមួយដែរចាសូមគោរពអញ្ជើញចាគាត់ទៅបាក់ឆាកមុនគេនេះចាហើយជា
មួយគ្នានេះដែរគឺលោកវិរៈចាលោកវិរៈសាយក៏បានទទួលស្គាល់ពីជាអ្នកកាន់ឧបករណ៍ស្គរឧបករណ៍ម្នាក់នៅក្នុងក្រុមតន្ត្រីរបស់យើងខ្ញុំហើយលះបង់ពេលវេលាដ៏មានតម្លៃរបស់គាត់ដែលបានផ្ដល់ថវិកាផ្ទាល់ខ្លួនក្នុងការ